ៅថៃរកឃើញកន្លែងបោកសម្អាតម៉ាស់ប្រើរួចអត់ឡើងត្រង់ផ្លឹងខ្ចប់លក់ឡើងវិញវាជារឿងហួសថ្លៃមួយដែលបានកើតឡើងនៅក្នុងប្រទេសថៃដែលគេបានរកឃើញមនុស្ស6នាក់បានយកម៉ាស់ដែលប្រើប្រាស់រួចមកហើយបោកសម្អាតនិងអ៊ុតឡើងត្រង់ផ្លឹងវិខ្ចប់សារជាថ្មីយកចែកចាយទៅលក់នៅលើទីផ្សារឡើងវិញបើតាមការចុះផ្សាយរបស់សារព័ត៌មានក្នុងស្រុកថៃមួយបានឲ្យដឹងថាសមត្ថកិច្ចខេត្តសរបុរីបានដឹកនាំកងកម្លាំងចោះឆ្មក់ចូលនៅក្នុងគេហដ្ឋានមួយកន្លែងក្នុងខេត្តនេះដែលគេហដ្ឋាននោះគឺជាទីតាំងធ្វើសកម្មភាពខុសច្បាប់ដែលបានយកម៉ាស់ដែលប្រើប្រាស់រួចមកហើយលាងសម្អាតនិងបោកគក់ឡើងវិញហើយទៅអត់ឲ្យឡើងត្រង់ផ្លឹងសារជាថ្មីដើម្បីវិខ្ចប់ចាយចាយលក់នៅលើទីផ្សារសកម្មភាពចោះបង្ក្រាបនោះសមត្ថកិច្ចបានរកឃើញសម្ភារៈប្រើប្រាស់មួយចំនួនមានម៉ាស៊ីនបោកខោអាវមួយគ្រឿងឆ្នាំងអ៊ុត2និងម៉ាស់ដែលប្រើប្រាស់រួចជាច្រើននៅគោដុតភ្នំជាមួយនឹងមនុស្ស6នាក់ផ្សេងទៀតដែលកំពុងធ្វើសកម្មភាពបោកគក់ម៉ាស់អ៊ុតម៉ាស់និងវិខ្ចប់ម៉ាស់ដាក់ថង់ត្រៀមដើម្បីដាក់លក់នៅលើទីផ្សារឡើងវិញគួរឲ្យដឹងដែរថាគេហដ្ឋាននោះត្រូវបានគេដឹងថាជាកម្មសិទ្ធិរបស់ស្ត្រីវ័យ47ឆ្នាំម្នាក់ប៉ុន្តែខណៈចុះបង្ក្រាបនោះសមត្ថកិច្ចពុំឃើញមានវត្តមានស្ត្រីម្ចាស់ផ្ទះនេះឡើយដែលឃើញតែកូនប្រុសកូនស្រីម្ចាស់ផ្ទះកំពុងមើលការខុសត្រូវលើបុគ្គលិកហើយពេលនេះសមត្ថកិច្ចកំពុងស៊ើបអង្កេតបន្តដើម្បីកសាងសំណុំរឿងចាត់ការទៅតាមផ្លូវច្បាប់